បរិមាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia លោកគីតាថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលភ្នាក់ងារយើងលោកវិចិត្រនៅខេត្តសៀមរាបគាត់បានធ្វើព័ត៌មាននឹងឡាយរួចទៅហើយប៉ុន្តែគាត់សុំឲ្យថ្នាក់កណ្ដាលយើងមានការផ្សព្វផ្សាយនៅអនឡាញយើងដើម្បីឲ្យទទួលការជ្រាបទៅដល់ថ្នាក់ដឹកនាំក្រសួងស្ថាប័នជាពិសេសរាជរដ្ឋាភិបាលបានជ្រាបរោគដំណោះស្រាយជូនប្រជាពលរដ្ឋដែលគាត់កើតទុកមិនសុខចិត្តតាក់ទងរឿងបញ្ហាដំណោះដីធ្លីប្រជាពលរដ្ឋចំនួន9គ្រួសារផ្ទុះការតវ៉ាដីធ្លីដំណោះចំនួន14ហិកតានៅតំបន់អង្គរភ្ជុំយូខេត្តសៀមរាបបាទលោកវិចិត្រភ្នាក់ងារអនឡាញយើងបានរាយការណ៍ថាដីជាង14ហិកតាប្រជាពលរដ្ឋនាំគ្នាទិញតាំងពីឆ្នាំ1995មកម្ល៉េះហើយមានលិខិតសុំកាន់កាប់និងលិខិតសុំធ្វើប្លង់កម្មសិទ្ធិស្ថិតនៅតំបន់អង្គរភ្ជុំយូភូមិចុងកស៊ូសង្កាត់ស្លក្រាមខេត្តសៀមរាបប្រជាទេពរដ្ឋយើងថាប្រទេសជាតិមានសន្តិភាពដីក៏មានតម្លៃការអភិវឌ្ឍក៏មានការរីកចម្រើនដែរប៉ុន្តែសោកស្ដាយមន្ត្រីខលខូចនិងអ្នកមានអំណាចមានលុយលួចខុបខិតគ្នាធ្វើប្លង់រឹបអូសយកដីប្រជាពលរដ្ឋជាង14ហិកតាគ្មានញញើតជាក់ស្ដែងលោកជំទាវលីអ៊ំអេងនិងលោកប៉ិនប៉ាវខុបខិតជាមួយអាជ្ញាធរធ្វើប្លង់រឹបអូសយកដីជាង14ហិកតារបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋដាក់ពាក្យបណ្ដឹងជាង2ឆ្នាំអាជ្ញាធរគ្មានចំណាត់ការដោះស្រាយជូនគាត់ទេលោកវិចិត្រភ្នាក់ងារអនឡាញយើងបញ្ជាក់ទៀតថាប្រជាពលរដ្ឋចំនួន9គ្រួសារនាំគ្នាតវ៉ាដាក់ពាក្យបណ្ដឹងស្នើសុំឲ្យលោកជំទាវពូតៃសវណ្ណថៃប្រតិភូគណៈបកធម្មាធិបតីដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ជូនរាជរដ្ឋាភិបាលចុះស្រាវជ្រាវដើម្បីជួយរកដំណោះស្រាយណាមួយសមស្របព្រោះប្រជាពលរដ្ឋសុំអញ្ញាធម៌គ្រប់ជាន់ថ្នាក់ជាង2ឆ្នាំហើយគ្មានការដោះស្រាយជូនគាត់ទេនេះជាបញ្ហាមួយដែលយើងអញ្ញាធម៌មូលដ្ឋានដល់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានយើងមានបញ្ហាយើងមិនចេញមុខមកដោះស្រាយជូនប្រជាពលរដ្ឋបែរទៅឲ្យប្រជាពលរដ្ឋរត់រោគអ្នកនេះរត់រោគអ្នកនោះឥឡូវជាក់ស្ដែងគឺប្រជាពលរដ្ឋយើងរត់ទៅរោគប្រតិភូគណៈបកធម្មាធិបតីដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ដើម្បីឲ្យលោកចុះសិក្សាស្រាវជ្រាវថាដីនេះរបស់គាត់ពិតប្រាកដហើយអ្នកណាដែលយកដីគាត់ពិតប្រាកដហើយការខុបខិតគ្នារបៀបម៉េចដើម្បីរីកាជូនទៅលេខាការដ្ឋានរបស់ឧត្តមក្រុមប្រឹក្សាជាតិពិគ្រោះនឹងផ្ដល់យោបល់ជូនសម្ដេចនាយករដ្ឋមន្ត្រីលោកនឹងផ្ដល់អនុសាសន៍ក្នុងការដោះស្រាយពីព្រោះឥឡូវនេះបើតាមការប្រជុំកិច្ចប្រជុំលើកទី1របស់ឧត្តមក្រុមប្រឹក្សាក្រមរដ្ឋាភិបាលដ៏ខ្ពង់ខ្ពស់សម្ដេចនាយករដ្ឋមន្ត្រីលោកបានចំណាត់ការខ្លាំងណាស់តាក់ទងនឹងបញ្ហាដំណោះដីធ្លីរវាងអ្នកមានអំណាចនិងអ្នកមានអំណាចអ្នកមានលុយនិងអ្នកមានលុយរវាងអ្នកមានអំណាចមានលុយជាមួយប្រជាពលរដ្ឋគឺសម្ដេចព្យាយាមបញ្ចប់គឺបន្លត់ភ្លើងមិនមែននៅផ្លុំផ្សែងតទៀតទេបាទបាទខ្ញុំគ្រាន់តែសូមផ្ដាំផ្ញើទៅលោកអភិបាលខេត្តសៀមរាបដែលលោកទើបតែអញ្ជើញទៅកាន់តំណែងថ្មីបាទរឿងនេះរឿងចាស់ទេប៉ុន្តែលោកទៅកន្លែងនេះគឺលោកទើបតែកាន់ថ្មីអញ្ចឹងប្រជាពលរដ្ឋគាត់បានថាគាត់ដាក់សំណើនឹងវាជាង2ឆ្នាំហើយអត់មានចំណាត់ការទេអញ្ចឹងសូមឲ្យលោកអភិបាលខេត្តបាទក្នុងនាមលោកជាបញ្ញវន្តម្នាក់លោកស្រាវជ្រាវរឿងនេះឡើងវិញបាទដើម្បីមានដំណោះស្រាយជូនប្រជាពលរដ្ឋទាំង9គ្រួសារឲ្យគាត់ទទួលបានយុត្តិធម៌ផងព្រោះពួកគាត់បានចោទប្រកាន់ទៅលោកជំទាវអ៊ំអេងនិងលោកប៉ិនប៉ាវបាទថានាំគ្នាខុបខិតជាមួយមន្ត្រីរបស់លោកដើម្បីបានប្លង់ទៅគ្របទៅលើប្រជាពលរដ្ឋហើយដីនេះពួកគាត់បានអះអាងហើយថាពួកគាត់រស់នៅតាំងពីឆ្នាំ1995មកម្ល៉េះបាទគាត់អ្នកខ្លះមានប្លង់ហើយឥឡូវនេះបែរជាលោកជំទាវហើយនិងលោកប៉ិនប៉ាវហ្នឹងគាត់មានប្លង់គ្របពីលើទៀតថាតើគាត់កសាងប្លង់ហ្នឹងបានមកដោយរបៀបម៉េចចឹងសង្ឃឹមថាលោកអភិបាលខេត្តដែលទើបនឹងឡើងថ្មីបញ្ជាទៅលោកប្រធាននទីបាទសូយដីថាតើកិច្ចការនេះវាយ៉ាងម៉េចបានប្លង់នឹងចេញទៅកើតហើយរឿងករណីទាំងអស់សម្ដេចតេជោលោកបានមានប្រសាសន៍ហើយប្រាប់ថាខេត្តណាកើតរឿងគឺខេត្តនឹងត្រូវតែដោះស្រាយជួយប្រជាពលរដ្ឋកុំឲ្យពួកគាត់ឡើងមកភ្នំពេញកុំរំខានសម្ដេចបាទកុំរំខានក្រសួងនគរូបនីយកម្មនឹងសំណង់ចឹងលោកដឹងហើយសម្ដីរបស់សម្ដេចគឺសម្ដេចបានផ្ដាំផ្ញើយ៉ាងខេតណាកើតរឿងខេតនឹងត្រូវដោះបាទដោះជូនប្រជាពលរដ្ឋដោះទៅតាមកលតិសៈណាសំរុំបាទមិនអាចចាប់បង្ខំគាត់ឬស្អីទេបាទហើយអញ្ចឹងសង្ឃឹមថាលោកអភិបាលខេតសៀមរាបនឹងយកឧត្តមគតិរបស់លោកទៅប្រើប្រាស់ឲ្យអស់លទ្ធភាពដើម្បីជួយដល់ប្រជាពលរដ្ឋព្រោះថា
អនាគតប្រមួយសម្រាប់បានផ្ដាំហើយផ្ដាំទៀតថាកុំអោយប្រជាពលរដ្ឋគាត់រងទឹកភ្នែកព្រោះថាអាណត្តិនេះគឺមានលក្ខណៈបពាជាជនទេដែលឈ្នះដាច់អញ្ចឹងបើសិនជាគណៈបពាជាជនមិនមើលប្រជាជនបាទមិនការទេបាទអញ្ចឹងគណៈបពាជាជនឈ្នះនេះគឺដោយសារសម្លេងរបស់ប្រជាជនរបស់យើងបាទដោយសារប្រជាជនគ្រប់គ្រងហើយបើសិនជាគ្រប់គ្រងហើយលោកបានសិលឹកឆ្នោតហើយលោកបញ្ជួយគាត់យើងមិនមែនជាមនុស្សទេ បាទអញ្ចឹងខ្ញុំអត់បន្ទោសលោកអាបាខេតទេព្រោះលោកអាបាខេតទើបតែឡើងទៅថ្មីអញ្ចឹងខ្ញុំសុំស្ដីបន្ទោសទៅលោកអាបាខេតមុនដែលកើតរឿងនឹងអត់ចេះដោះស្រាយចេះដោះស្រាយតែកាន់ជើងខាងឈ្មួញបាទហើយទម្លាក់ដាក់កំហុសទៅលើប្រជាពលរដ្ឋឥឡូវប្រជាពលរដ្ឋគាត់ទឹកភ្នែកជាង2ឆ្នាំហើយឥឡូវគាត់សង្ឃឹមថាលោកអាបាខេតនឹងមានចំណាត់ការសំរុំណាមួយដល់ពួកគាត់ព្រោះពួកគាត់មានប្លង់ហើយគាត់ទៅគ្រប់គ្រងរស់
nát tay đó tới mình chia tới lô thêm tí rồi ở đấy khai đằng ta ta quạt phơi ca ớt vào ngày nưng hay mưa mới bình nết mưa phong rồi bao lô chấm tiêu ôm ê nưng hay nưng lô phân pai mà bà phong quạt ban mà bị mệt quạt cu bị lơ mê máu rồi giang mệt bà nhưng mưa ấy nít na của phong môn đằng ban môi môi cứ ra cái ao mà chắc song hang prum rất mệt đây đằng lư cục kia bà mà chắc na môi kia mình ai cái phiếu của phong mình ai tranh cá đây bắt tay phong đi cái song sai ra phong khục khất phong tụt rồi lui chân ông gặp phiêu trang phục lui xong từ mưa lưa cạn này đi phong bà miên ở bờ phục lui thế mình ai tranh phong chẳng cá thế trong hiên thang chân tụt rồi lui bắt tay mình đăng mình tay môi na chỉ này do lui cái phần đăng này bà lâu chị ta rương bậc quyền rương với ọt cả hết với ọt miền đường thế bà phần tay rương nó dương cho lần chê nhóm có nơi nó không sẵn cung nó bị sai sắp cho nam đáy cao thay đồng đọc một mặt ra cho nam một bọn đôi chất thật buồn đây thì là bỏ rốt chân với những cư đây thì bỏ rốt tập ốc cực cực lấy nè bà chân phải chia bỏ rốt luôn nơi cực lấy nắng quát phương lý khách đã tiện xong căn cặp đây thì phải chia bỏ rốt bốn cửa xa còn miền lý khách đã xong căn cặp đây thì tập ốc bà bạn đó là phê lấy lúc chúng ta mới xa mấy nhá lúc chúng tiêu ông ấy nâng quát từ phương phong bán nè bà phong là biết mấy chân mình bẹp con mình trầy chúng đi nâng bộ lối à bà nhà thô nó bộ lối à chân xong ai ở nhà thô sẵn cắt à nhà thọ trong à nhà thọ khai nâng mình đây dùng riêng để bỏ sả khai xin riêng meta hai bị chia bờ rọt nâng nẹt nó lục tiêu ôm ấy nâng à nhà thọ để bẹp con gối tóc mù mà mở bà đó sả khai kia mở ta nè na khóc ta nè na tới hai chân thì khách bậc ca môi mà chỉ son sắt cả sai môi tới bằng chọc thà rương đi ba sả na như mình vừa bị chia bờ rọt con nước thật to và hai chân con ăn con kho đang để con thở quá nâng bà chân lục bằng chọc rương nâng tư ca bản chóp rương đi việc miên ấy làm bạn thế lấy lúc đã phê về lý đó họ sát chun phải chia bờ rót họ sát viết chun phải chia bờ rót nâng lục chuẩn tiêu ông a nâng lục bình bài nâng tử ao quạt chuột kia nơi xả la sằng cắt slo cam nâng tử hai phải chia bờ rót bằng bốn cua xá để mà cha đây đập bốn hai ta chiên nâng hay lục chuẩn tiêu hay nâng ấy nâng lục bình bài nâng chuột kia tử hai biên mình tây chuẩn liên tử phê nó còn đập đất bơ để dạ phê trong thai giang trán bay máu đó sai tránh những rương mà cả này nâng ấy lấy đi bao mình đó sai phải chia bờ rót hay bị chia prot mến quạt an thế quạt mến quạt trăng thế quạt từ bưng đào prot phu cả nắp bạc thom miên tập tay nô nơi phong bính nô quạt nẹt xiêm riếp nô bàn tay đào pê dướng nè à nhà thô sừng cắt à nhà thô cong à nhà thô khai tăng pi chở non khai một mao khai đã lấy cứ mình toàn miên hai thế mình đào sai quạt à lấy quạt từ bưng kế nè nếp chia prot mình bắt quạt chia prot cả nắp bạc nóng thế nè chia prot nữa chia prot cả nắp bạc chui chun nó phong bao nhiêu là cả nắp bạc chui chun sẽ toàn lấy miên rướng cả nắp bạc chui chun nó đào sẽ ỏi tới bưng cái nắp thòm miệt thập tài, bàn tay cái nắp thòm miệt thập tài cái đây cái nắp này này chấm luôn là pram tập mũi thằng cái nắp chui chun đại chi sáma chưa gặp đom trong sa thu chỉ lo liệt bao chun đi cho thả bá cứ cái nắp cho rum ca bị vọt chia tê men cái nắp phải chăng cặp một đi chẳng chưa tha phải chia phải rót quả rớt làm bay rớt làm nó sai tê và men quả rớt cái quả từ bay thôi bắt po đó kia để vua cái nắp chui chun bắt po kia vua đó thả bá thì chẳng tập lọp mà vĩnh xong ai ai đóng áp bị bạc hết và lưu bóng biến đi hói chẳng nát ca mà đây chẳng nên mình tin tam khét nâng cho vai sọc nâng mê khống chương bí phía khi nên mà đó sai bằng chọc tư cùng ai thân đang non đồng bạc rương chết thông thông cho ra nè bà rương đây thì tâm đã đọc buôn hecta hay phải chưa bỏ tấm tay phẩm buôn cửa xa lúc đó sẽ ai mình tránh cả đất non bao dương có việc sau nha đây bà anh hà đại ô bản lại tớ ní xong chưa tha mình trai nâng thật cao chết quạt bốc là lùi trong hiên tháp bốc là lùi bán đo mình chân
ឥឡូវយើងហៅតែចៅសកាត់ទៅហៅមេភូមិទៅទៅសួរគាត់តើប្រជាពលរដ្ឋរស់មុនលោកជំទាវអ៊ំអេងឬក៏យ៉ាងម៉េចយើងមើលពីសារបាននៃរឿងឲ្យអស់បាទហើយយើងដាក់លិខិតមកឯកសារយើងដាក់លិខិតទាំងអស់គ្នាហើយសួរថាលោកជំទាវគាត់បានដីបានពីណាមកអ្នកណាអ្នកលក់ឲ្យហៅអ្នកលក់នោះទៀតបាទយើងហៅឲ្យដល់ឫសគល់ទៅយើងដឹងហើយហើយបើរកឃើញថាលោកជំទាវគាត់ទិញតពីគេអត់មានសាវតាច្បាស់លាស់សូមឲ្យអាយដាមអាបាខេតចេញនារីកប្លង់របស់គាត់ចោលតែម្ដងទៅព្រោះប្លង់ហ្នឹងបានមកពីទុច្ចរិតឬក៏បានមកដោយឯកឯងបាទដោយឯកតោភិគីមិនមែនបានមកពីភុគ្រុភិគីផ្ដាល់ឬក៏ផ្ដិតមិនដៃឲ្យគាត់ទេអញ្ចឹងបើដឹងថាលោកជំទាវខុសឬក៏លោកប៉ិនប៉ាវនឹងខុសហើយបាទលោកមានដាវនៅក្នុងខ្លួនបាទលោកកាន់នឹងដៃតាលោកនារីកនឹងចោលទៅប៉ុន្តែបើសិនជាថាគាត់ទិញពីគេហើយឥឡូវអ្នកនោះរត់បាត់បាទយើងអាចនិយាយជាមួយប្រជាពលរដ្ឋទៅយើងចែកគ្នាទៅព្រោះដីនឹងដូចលោកវុឌ្ឍមានប្រសាសន៍មកអញ្ចឹងពី79មកគឺដីបរដ្ឋទាំងអស់ហ្នឹងបាទឥឡូវយើងយកគោលនយោបាយទៅប្រសិនបើឧបមាថាលោកជំទាវគាត់ចំណាយលុយទិញដែរហើយអាអ្នកលក់វារត់បាត់យើងថាអញ្ចឹងចុះអញ្ចឹងយើងនិយាយជាមួយប្រជាជន9គ្រួសារទៅសុំចែកគ្នាទៅដោយវិធីណាទៅពុះលោចំិចឲ្យចែកគ្នាទាំងទៅបាទអញ្ចឹងបើលោកជំទាវមាន2ឈ្មោះលោកជំទាវយក2ឈ្មោះទៅប្រជាជនយក9ឈ្មោះទៅពូកអាចាយគ្នាទៅចាប់រឿងហើយបាទអានេះបើសិនបាទលោកជំទាវទិញពីគេមែនប៉ុន្តែរឿងនេះទោះទិញយ៉ាងម៉េចក៏ដោយប្រជាពលរដ្ឋគាត់រស់នៅលើដីរបស់គាត់ហើយគាត់បានផ្ដិតពីដៃលក់ផងហើយគាត់មានលិខិតពាក្យសុំកាន់កាប់ដីទីត្រឹមត្រូវហើយបែរជានៅសុកសុកសម្រាប់លោកជំទាវមានខ្លង់យកទៅគ្របលើដីគាត់អញ្ចឹងអ្នកណាក៏អត់សុកចិត្តដែរបាទទាំងគេទាំងខ្ញុំទាំងលោកជំទាវបើគេទៅយកដីលោកជំទាវតែលោកជំទាវឈឺចាប់អត់បាទខ្ញុំជឿថាអ្នកណាក៏ឈឺចាប់ដូចគ្នាដែរប៉ុន្តែបើសិនជាដីរបស់គេយើងដឹងខ្លួនថាខ្លាចបាបបុណ្យខ្លាចខុសច្បាប់យើងគួរតែបកគោលឲ្យទៅគេវិញទៅហើយអាជ្ញាធរខេត្តក៏ចឹងដែរបើដោះស្រាយសុំកុំឲ្យមានពាក់ព័ន្ធនឹងផលប្រយោជន៍ក្នុងនឹងបើមានពាក់ព័ន្ធផលប្រយោជន៍ក្នុងនឹងក៏ដោះអត់ចេញដែរកុំឲ្យដូចជាឲ្យខេត្តមុនមុនដោះមិនចេញទេ2ឆ្នាំហើយដោយសារអីដោយសារអ្នកមេចំណែកនឹងធ្វើជាសັດចចកបាទតែធ្វើជាសັດចចកឲ្យគឺដោះអត់ចេញទេសុំឲ្យអ្នកធ្វើជាមេចំណែកធ្វើជាសັດទន្សាយធ្វើជាសភាទន្សាយបាទសដឹងសខ្មៅដឹងខ្មៅនេះដីបរិណាគឺដឹងបេបោះហ្នឹងបើអត់ទេគឺនារីកោចោលច្បាប់ទាំងអស់ហ្នឹងបាទយើងនិយាយចឹងទៅលិខិតកតិយុត្តបើវាមិនយុត្តិធម៌ហើយយើងអាជ្ញាធរខេត្តយើងមានសិទ្ធិក្នុងការនារីកោចោលទៅហើយឲ្យលោកជំទាវគាត់ប្តឹងទៅណាប្តឹងទៅបើឧបមាថាគាត់មិនបានទិញដីឬអ្នកលក់ដីរត់បាត់អីចឹងចុះបាទលោកអាបាខេត្តមានសិទ្ធិទៅនារីកោចោលទៅហើយបើលោកជំទាវគាត់អត់សុខចិត្តគាត់ប្តឹងមកថ្នាក់ជាតិទៀតមកណាហ្នឹងហើយរឿងដីនេះលោកជាតាប្រជាពលរដ្ឋតាមកពិតគាត់រត់រលអាញាធរតាំងពីថ្នាក់ក្រោមក្រុងដល់ខេត្តច្បាយខេត្តចាស់ណាបាទប៉ុន្តែអត់មានចំណាត់ការគាត់ជាង2ឆ្នាំបែរទៅភៀកគីមកខាងលោកជំទាវអ៊ំអេងហើយលោកប៉ិនប៉ាវនឹងទៅឈូសឆាយដីបាត់ទ្រង់ទាញដើមធ្វើរបងរំងរពុះក្លោលក់តទៀតហើយឥឡូវហ្នឹងណាបាទដល់អញ្ចឹងប្រជាពលរដ្ឋទប់ស្កាត់អាការន្ទ្រានទៅលើដីគាត់មិនបានបានគាត់ទៅរកគណៈបកធម្មាធិបតីហ្នឹងបាទដែលជាសមាជិកឧត្តមក្រុមប្រសាពីគ្រូនឹងផ្ដោតយោបល់អញ្ចឹងប្រជាពលរដ្ឋជាប្រជាពលរដ្ឋរបស់អាជ្ញាធរមិនមែនប្រជាពលរដ្ឋរបស់គណៈបកទេហើយឧត្តមអភិបាលខេត្តលោកមេតាចំណាត់ការរឿងនឹងបញ្ចប់ផងទៅពីព្រោះព័ត៌មាននេះបើសិនណាមិនមានការទប់ស្កាត់ការទន្ទ្រានរបស់លោកជំទាវអ៊ំអេងទេនិងលោកប៉ិនប៉ាវទេព័ត៌មានយើងនឹងផ្សាយនឹងឡាយបន្តទៀតពីព្រោះរឿងនេះយើងជួយប្រជាពលរដ្ឋទេយើងមិនជួយជន់ខលខូចទេបើធ្វើអំពើមិនល្អលើប្រជាពលរដ្ឋរដ្ឋាភិបាលក៏អន់សាច់ដែរអញ្ចឹងយើងជួយប្រជាពលរដ្ឋហើយប្រជាពលរដ្ឋគាត់មានឯកសារត្រឹមត្រូវយើងជួយយើងមិនមែនជួយប្រជាពលរដ្ឋដែលគាត់ទៅចាប់យកដីគេដីអុកញ៉ាដីអាដាមដីអ្នកមានអំណាចនានាគឺយើងក៏មិនជួយដែរយើងក៏មិនសបសាយជូនដែរប៉ុន្តែនេះយើងមើលឯកសារទៅវាគ្រប់គ្រាន់សម្រាប់គាត់ទី1គាត់បានសុំដាក់ពាក្យសុំកាន់កាប់តាំងពីឆ្នាំ1995មកម្ល៉េះហើយគាត់បានរស់នៅខ្លះគាត់បានធ្វើស្រែធ្វើចម្ការនៅកន្លែងនោះខ្លះដល់ទៅពេលដីមានតម្លៃលែងតែមានប្លង់ទៅលើអ្នកមានអំណាចអ្នកមានលុយចេញមុខមកជាដីរបស់លោកជំទាវអ៊ំអេងដីរបស់លោកប៉ិនប៉ាវដល់អញ្ចឹងប្រជាពលរដ្ឋដែលគាត់កាន់លិខិតសុំកាន់កាប់អ្នកខ្លះទិញតបគេទេបាទទិញតគេហើយអ្នកខ្លះលក់តទៅទៀតហើយហើយដល់ពេលអញ្ចឹងអ្នកដែលរងគ្រោះគឺអ្នកដែលចុងក្រោយគេ9គ្រួសារហ្នឹងអញ្ចឹងខ្ញុំជឿថាការផ្សាយព័ត៌មាននេះនឹងបានលឺទៅដល់អាជ្ញាធរខេត្តសៀមរាបគ្រប់លំដាប់ថ្នាក់ហើយនឹងការដោះស្រាយនេះគឺឲ្យខ្លីដោះស្រាយក្រៅប្រព័ន្ធ
ខ្ញុំឲ្យពជាពរដ្ឋឡើងមកតវ៉ាដល់មុខភូមិគឺរបស់សម្តេចតេជោឬក៏សូមឲ្យអាដាមក្រុមប្រសាទគ្រូយោបល់ដាក់ឯកសារនេះជូនទៅរាជរដ្ឋាភិបាលបាទអញ្ចឹងសូមជម្រាបទៅខាងលោកជំទាវអ៊ុំអេងក៏ដូចជាលោកប៉ុនប៉ាវបើសិនជាវិវាទដីនេះអត់តន់ដោះស្រាយចប់ទេលោកកំអាលយកគ្រឿងចាក់ទៅឈូសឆាយអេសោះបាទឥឡូវបានឈូសហើយប៉ុន្តែឈប់បាទឈប់ជាបន្តទៅ ព្រោះថាលោកទៅដឹងថាការឈឺចាប់របស់ប្រជាពលរដ្ឋអាចមានកម្រិតណាជួនកាលថ្ងៃណាមួយលោកដាក់គ្រឿងចាក់ទៅគាត់មិនធានាបានចិត្តគាត់ខឹងមិនដឹងជាគាត់ធ្វើអីខ្លះអញ្ចឹងយើងបើសិនជាយើងក្នុងនាមយើងជាអ្នកមានយើងជាអ្នកល្បីឈ្មោះយើងគួរតែកុំយកគ្រឿងចាក់ទៅដាក់ទៀតប្រសិនបើដាក់ទៀតប្រហែលជាប្រជាពលរដ្ឋគាត់ថាធំលែងបានហើយថាធំលែងបានខ្ញុំមិនដឹងថាកើតអីទេពេលនោះបាទព្រោះកំហឹងរបស់ប្រជាពលរដ្ឋអញ្
tới anh đang ban bị chọc rượu ban bà sân chơi lốp nơi tập rau rụp hiếp do cường chạy tại chút chai đập bay bẩm bắt phò tang bò bẩm bắt prum xây xây nhân cứ bị chia bớt quạt ra cả hai thôi hai khả năng lúc dương mà đang tham miên rừng ấy cả lang tê p tại lốp do cường chạy tại đập lực rau nhân bà chân bò biến đi trong phần năm từ lốp bạc hai đai bà sầm đông po lốp chầm rừng như cả đọt sai chung bị chia bớt dương bà đập bay ở chia bớt ban sốc anh nhà thuộc khách của ban sốc đây bà bị chia bớt tức nết lốp có thể tức nết đây chân bà lốp mình không đọt sai tê rương sang ai nâng ai đăng đo sầm đạch hay bật đăng đo sầm đạch lúc đó ta ắt vớ ai sầm đạch say áo vậy nhầm chưa thành chân vô sầm đạch có tam á tam mới đó tu tu thiền âm TV online đi có mở bảng chân lúc meta đo sai chu vị chia bờ tơ gặp ai có tập này tiền